ជម្រាបសួរបងប្អូនទាំងអស់គ្នាសួស្តីមកកាន់ឆានែលសាវតីព្រំសម្រាប់វីដេអូមួយនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីការតាំងពិពណ៌ផ្កាដ៏ស្រស់ស្អាតរបស់ទីក្រុងហុងកុងទីក្រុងហុងកុងបានប្រារព្ធធ្វើនៅពិធីតាំងពិពណ៌ផ្កាដ៏ស្រស់ស្អាតដោយជ្រើសរើសផ្ការាប់ពាន់ប្រភេទនិងរាប់ពាន់នៅចម្រុះពណ៌ជាច្រើនប្រភេទយកមកតុបតែងនិងរចនាជារូបភាពផ្សេងៗដ៏ស្រស់ស្អាត ពិធីតាំងពិពណ៌ផ្កានេះធ្វើឲ្យមានតេទៀងភ្ញៀវទេសចរជាច្រើនដែលចូលរួមមកទស្សនាពិធីតាំងពិពណ៌ផ្កានៅទីក្រុងហុងកុងវាពិតជាស្រស់ស្អាតហើយនឹងប្លែកភ្នែកមែនទែនពិធីនេះគឺជាការឆ្ងាយឡើងដែលយកផ្ការាប់ពាន់ប្រភេទយកមករៀបរំមករៀបចំជារចនាបថផ្សេងៗគ្នាដូចជាផ្ទះរុក្ខតុក្កតារុក្ខទានិងរុក្ខសួនច្បារផ្សេងៗដ៏ស្រស់ស្អាតសុទ្ធតែពោពេញទៅដោយការរីកនិងពណ៌ចម្រុះពណ៌ ដ៏ស្រស់ស្អាតនឹងតេទៀងមែនទែនវាពិតជាគួរឲ្យចង់ទៅទស្សនានិងចង់ថតយកផ្ដិតរូបភាពដ៏ស្រស់ស្អាតនៃការនៅក្នុងពិព័រណ៍នេះខ្លាំងណាស់បន្តទៅទៀតនេះសូមបងប្អូនទាំងអស់គ្នាទស្សនានៅកម្រងរូបភាពដ៏ស្រស់ស្អាតនៃការតាំងពិព័រណ៍ផ្ការបស់ទីក្រុងហុងកុងទាំងអស់គ្នា